បាទជម្រាបសួរអ្នកនរគ្នាបាទស្វាគមន៍ដែលអ្នកគ្នាអញ្ជើញមកដល់មេតិការបស់សាលាភាសាចិនប៉សៀរបស់ពួកយើងបាទ欢迎大家来到我们博学中文教学平台បាទអញ្ចឹងក្នុងថ្ងៃនេះបាទ老师រីករាយមែនតើដែលអាចធ្វើការចែករំលែកជាមួយនឹងអ្នកនរគ្នាបន្តទៀតបាទ今天老师也很开心哈能够再跟大家哈分享 បាទណា今天我们要学什么呢បាទអញ្ចឹងក្នុងថ្ងៃនេះយើងរៀនពីអីណា我们现在就来开始哈បាទអញ្ចឹងឥឡូវនេះយើងមកធ្វើការចាប់ដើមទាំងអស់គ្នាតែម្ដងណាបាទ老师就先来分享画面បាទអញ្ចឹង老师មកធ្វើការអឺshare screen ជាមុនសិនណាបាទអញ្ចឹង欢迎大家哈来到我们宝喜哈华语报纸翻译班បាទអញ្ចឹងស្វាគមន៍អ្នកនរគ្នាបាទដែលអញ្ជើញចូលមកដល់ក្នុងថ្នាក់បកប្រែកាសែតបាទរបស់ប៉សៀពួកយើងណា那今天我们要学习翻译哈的内容哈，就是国王恩准18名英雄士兵入宫进京បាទអញ្ចឹងអឺក្នុងថ្ងៃនេះបាទអឺប្រធានបទបាទដែលយើងនឹងមកធ្វើការសិក្សាជាមួយគ្នាបាទមានចំណងជើងថាបាទព្រះមហាក្សត្របាទទ្រង់រាជានុញ្ញាតបាទឲ្យវីរៈកងទ័ពទាំង18រូបចូលគាល់ណាបាទអញ្ចឹងយើងមកពិនិត្យមើលទាំងអស់គ្នាបាទអញ្ចឹងពាក្យថាកវងបាទកវងបកប្រែមកថាព្រះមហាក្សត្រเนาะបាទអិនជួនបាទពាក្យថាអិនជួនមួយម៉ាត់ហ្នឹងពាក្យថាជួនបាទគឺមកថាជួនស៊ីហោះបាទជួនស៊ីមានន័យថាអនុញ្ញាតបាទដល់ពេលអិនមួយម៉ាត់ហ្នឹងបើសិនបើយើងបកយើងបកថាគុណឬក៏បំណាច់បាទគុណបាទដល់ពេលពាក្យហ្នឹងគឺជាទូទៅគឺចង់និយាយសំដៅទៅលើការថាបុគ្គលដែលមានឋានៈខ្ពង់ខ្ពស់បាទដូចជាការថាព្រះមហាក្សត្របាទឬក៏ព្រះទេវតាអញ្ចឹងណាបាទអញ្ចឹងគឺអឺមានថាអឺគាត់មានថាគាត់ធ្វើនៅរបស់អ្វីមួយតើអញ្ចឹងបាទចំពោះអ្នកអឺថ្នាក់ក្រោមតើអញ្ចឹងបាទអញ្ចឹងនៅក្នុងកន្លែងពាក្យនេះបាទអញ្ចឹងគឺមានថាព្រះមហាក្សត្រទ្រង់អនុញ្ញាតមែនទេបាទអញ្ចឹងគឺអនុញ្ញាតយើងអានថាជួនស៊ីបាទដល់ពេលព្រះមហាក្សត្រគាត់ថ្នាក់ខ្ពស់បាទអញ្ចឹងយើងហៅថាអិនជួនណាបាទអញ្ចឹងគឺយើងមកថារាជានុញ្ញាតបាទអញ្ចឹងមានពាក្យមួយទៀតបាទគឺគេហៅថាអិនស៊ឺមែនទេបាទអញ្ចឹងពាក្យស៊ឺមកថាស៊ឺអ៊ីបាទអញ្ចឹងគឺមានថាពាក្យថាស៊ឺអ៊ីមកបកថាជូនបាទឬក៏ឲ្យតើអញ្ចឹងបាទឲ្យណាបាទដល់ពេលយើងនិយាយថាអិនស៊ឺបាទអញ្ចឹងគឺបកប្រែមិនថាប្រទានតើបាទអញ្ចឹងប្រទានណាបាទដល់ពេល18名英雄士兵ហ៎បាទអញ្ចឹង18名បាទ18រូបមែនទេបាទអ៊ីនសងបាទគឺបកប្រែថាវរៈជនបាទវរៈបរោះបាទដល់ពេលស៊ឺពីងបាទនោះបកប្រែថាទាហានមែនទេបាទដល់ពេលអ៊ីនសងស៊ឺពីងមានថាវរៈទាហានបាទ18名英雄士兵មានថាវរៈទាហានបាទទាំង18រូបបាទតទៀតបាទរូបកងជីនជីនហ៎បាទរូបកងជីនជីនបាទពាក្យរូបកងប្រហែលពាក្យរូបយើងបាទថាចូលបាទកងបាទថាដំណាក់បាទដល់ពេលរូបកងថាចូលដំណាក់ចូលវៀងហ្នឹងឯងបាទដល់ពេលជីនជីនមកហ្នឹងថាជួបបាទអញ្ចឹងពាក្យថារូបកងជីនជីនយើងបកប្រែឲ្យងាយបាទឲ្យខ្លីត្រឡប់វិញគឺមានថាចូលគាល់បាទអញ្ចឹងណាបាទចូលជួបថាចូលគាល់នឹងឯងเนาะបាទអញ្ចឹងមានថាអឺ国王恩准哈18名英雄士兵入宫进京បាទអញ្ចឹងយើងបកប្រែវិញថាព្រះមហាក្សត្រទ្រង់រាជានុញ្ញាតឲ្យវរៈកងទ័ពទាំង18រូបបាទចូលចូលគាល់ណាអូខេបាទអញ្ចឹងយើងមកសិក្សាបន្តទាំងអស់គ្នាបាទដែលក្នុងកន្លែងនេះ老师បានធ្វើការចាប់នៅពាក្យកលឹះប្រមាណកលឹះបាទប្រមាណពាក្យជូនអ្នកឲ្យដូចគ្នាដែរបាទអញ្ចឹងទី1បាទយើងអាចថាប៉ោតោហបាទអញ្ចឹងប៉ោតោបាទអញ្ចឹងមានន័យថាបាទស៊ីនវិនកោស៊ូតាជាមានថាសារព័ត៌មានបាទស៊ីនវិនបាទកោស៊ូតាជាមានន័យថាប្រាប់ពួកយើងទាំងអស់គ្នាបាទអញ្ចឹងមានថាផ្សាយតើបាទផ្សព្វផ្សាយឬក៏ចេញផ្សាយเนาะបាទតទៀតបាទពាក្យទី2ពាក្យថាក្រវងបាទក្រវង国 បែរថាស្ដេចសំទោស 国 បែរថាប្រទេសណោះបាទ 王 បែរថាស្ដេចដល់ពេល 国王 បាទមានថាព្រះមហាក្សត្រតើអញ្ចឹងបាទអឺនេះមានន័យថាអឺគាត់ជាជួយកោជិនជូហោះបាទអញ្ចឹងគឺជាខ្សែស្រឡាយបាទគឺជាដែលខ្សែស្រឡាយព្រះមហាក្សត្រនោះបាទដែលខ្ពស់ជាងគេបាទអញ្ចឹងគឺព្រះមហាក្សត្រដែលទ្រង់កាន់អំណាចនឹងឯងណាបាទតបទៀតបាទពាក្យថាគមមូបាទគស្ដេចបាទមូម្ដាយเนาะបាទអញ្ចឹងក៏វងទៅមូឈិនហ៎បាទអញ្ចឹងគឺមានថាម្ដាយរបស់ស្ដេចបាទដែលនៅក្នុងប្រទេសកម្ពុជារបស់ពួកយើងពួកយើងហៅត្រង់ថាសម្ដេចម៉ែនឹងឯងណាបាទដល់ពេលវងកុងហ៎បាទវងកុងហ៎វងខ្ញុំហៅថាស្ដេចបាទដល់ពេលកុងបាទខ្ញុំហៅថាដំណាស់បាទដល់ពេលវងកុងមានន័យថាម៉េចគេបាទ国王住的地方ហ៎បាទ国王住的地方មានថាកន្លែងដែលព្រះមហាក្សត្របាទទ្រង់គង់នៅបាទអញ្ចឹងគេហៅថាព្រះបរមរាជវាំងនឹងឯងបាទដល់ពេលពាក្យថាជាជៀនហ៎បាទជាជៀនហ៎បាទពាក្យបើសិនមកយើងបបាយពាក្យជាបើថាទទួលបាទជៀនបែរថាជួបណាបាទអញ្ចឹងវាមានន័យថាម៉េចគេបាទចុងយ៉ោ人物见面បាទចុងយ៉ោសំខាន់បាទ人物មនុស្សเนาะបាទជៀនមានជួបជួបមុខបាទចុងយ៉ោ人物ជៀនមានបាទជួបមនុស្សដែលសំសំខាន់បាទអញ្ចឹងយើងហៅថាទទួលជួបណាបាទស៊ឺពីងហ៎បាទស៊ឺពីងបាទយើងបកបែរថាមានន័យថាជិនទួយទៅរិនបាទជិនទួយមានថាកងទ័ពមែនទេបាទអឺដល់ពេលជិនទួយទៅរិនមានថាអ្នកដែលនៅក្នុងកងទ័ពបាទអញ្ចឹងយើងហៅថាជាទីទីហ៊ានបាទតទៀតបាទយើងហៅថាជីយ៉ាហ៎បាទជីយ៉ាបាទអញ្ចឹងមានន័យថាបៃគន់ឈីឡាយបាទត្រូវពាក្យបៃត្រូវបានបាទគន់បិទបាទឈីឡាយបាទអឺឃុំខ្លួននឹងឯងបាទអញ្ចឹងបៃគន់ឈីឡាយបាទត្រូវបានឃុំខ្លួនណាបាទតោះទៀតបាទហួសបាទហួសបាទអញ្ចឹងមានន័យថាបៃហ្វាំងឈូឡាយបាទបៃត្រូវបានបាទហ្វាំងអឺឈូឡាយបាទហ្វាំងឈូឡាយហ្នឹងថាអឺអឺអឺប្រឡែងបាទអឺដោះលែងបាទយើងនិយាយថាដោះលែងណាបើសិនបើយើងសំទោសបើសិនបើយើងនិយាយមួយពាក្យថាសត្វបាទបើសិនបើយើងនិយាយជាមួយសត្វពាក្យថាហ្វាំងបាទហ្នឹងគឺគេបកប្រែថាប្រឡែងណាបាទអញ្ចឹងដល់ពេលបៃហ្វាំងឈូឡាយថាត្រូវបានដោះលែងអាហ្នឹងយើងនិយាយជាមួយមនុស្សណាបាទតទៀតយើងអាចថាអានឈៀនបាទអានឈៀនបាទមានន័យថាមិនយោវៃសៀនបាទមិនយោបែគ្មានបាទវៃសៀនបាទបកប្រែថាគ្រោះថ្នាក់តែពេលមិនយោវៃសៀនថាគ្មានគ្រោះថ្នាក់បាទអញ្ចឹងមានន័យថាជាសុវត្ថិភាពណាអាអានឈៀនមានថាសុវត្ថិភាពបាទតទៀតបាទច័ន្ទយ៉ាងបាទច័ន្ទយ៉ាងបាទមានន័យថាស្វាពីរ很好បាទនិយាយល្អពីគេបាទនិយាយពីគេល្អណាបាទអញ្ចឹងមានថាកោតសរសើរបាទច័ន្ទយ៉ាងសរសើរណាបាទដល់តទៀតបាទវៃវិនបាទវៃវិនហ៎អញ្ចឹង表示关心បាទ表示ថាសំដែងរបស់ស្ដែងចេញមកនៅការអីគេ关心បាទបារម្ភឬក៏យកចិត្តទុកដាក់បាទអញ្ចឹង表示关心បាទមានថាសំដែងចេញនៅការយកចិត្តទុកទុកដាក់ណាអូខេណាបាទអញ្ចឹងបន្តមកទៀតបាទយើងមកធ្វើការចាប់ដើមបាទជាមួយនឹងប្រធានបទរបស់ពួកយើងតែម្ដងបាទអញ្ចឹងយើងមកចាប់ដើមជាមួយនឹង老師ទាំងអស់គ្នាបាទអញ្ចឹង简单王报道ហបាទ简单王报道តោះ一月一日上午បាទ柬埔寨国王啊តទៀតបាទ西哈莫尼与国母莫尼列太后啊在金边王宫啊在金边王宫បាទតទៀត恩准18名英雄士兵បាទ入宫觐见哈បាទតទៀតបាទ并对他们哈进行亲切接见哈បាទអញ្ចឹងសាមីនោះ老師អានជូនអ្នកនាងសាមីបាទ柬埔寨សំទោស简单王报道1月1日上午柬埔寨国王西哈莫尼与国母莫尼列太后在金边王宫恩准18名英雄士兵入宫觐见并对他们进行亲切接见哈បាទអញ្ចឹងយើងមកធ្វើការចាប់ដើមបកប្រែបកប្រែទាំងអស់គ្នាបាទអញ្ចឹង简单王报道បាទអញ្ចឹងពាក្យបាទពាក្យថាប៉ោតោយើងបានរៀនហើយឯងមិញណាបាទមកថាចេញផ្សាយមែនទេបាទអញ្ចឹងចេញផ្សាយដោយគេជីនតានវងដោយសារជីនតានវងមកហ្នឹងគឺបកប្រែថាគឺមានថាជាឈ្មោះរបស់កាសែតមកប៉ុស្តិ៍បាទអញ្ចឹងគឺយើងអត់បកប្រែទេយើងហៅទៅហៅថា ជានតានវងដដែលណាបាទអញ្ចឹងអឺមានថាចេញផ្សាយដោយកាសែតជានតានវងបាទអ៊ីយេអ៊ីឬសាំងអ៊ូបាទអញ្ចឹងយើងបកប្រែថាអឺអឺនាពេលព្រឹកបាទសាំងអ៊ូថាពេលព្រឹកមែនទេបាទអឺថ្ងៃទី1បាទខែមករាបាទអញ្ចឹងនាពេលព្រឹកបាទថ្ងៃទី1ខែមករាបាទជានពូចៃវងគួសំដៅជានពូចៃគួវងបាទ ជាបច្ច័យកវងមានថាព្រះមហាក្សត្របាទនៃអជាបច្ច័យបាទនៃព្រះរាជាណាចក្រកម្ពុជាបាទព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបាទអឺស៊ីហមូនីបាទអញ្ចឹងមានថាសម្ដេចព្រះសីហមមុនីបាទអ៊ីបាទអ៊ីបាទបបហេតុនឹងបាទកមូបាទមានថាសម្ដេចម៉ែបាទនិងសម្ដេចម៉ែអឺម៉ូនីលីថៃហូបាទនិងសម្ដេចម៉ែបាទសីហមុនីនាថតើអញ្ចឹងបាទតទៀតបាទចៃជាចៃជីនពៀនវងកងហអិនជួនសប៉ាមីងអ៊ីនសុងស៊ឺពីនរូកងជីនជីនបាទអញ្ចឹងមានថាបានត្រង់រាជានុញ្ញាតបាទឬក៏អនុញ្ញាតឲ្យបាទវរៈកងទ័ពទាំង18រូបបាទចូលចូលគាល់បាទចូលគាល់នៅឯដំណាក់រាជធានីភ្នំភ្នំពេញតើបាទនៅឯដំណាក់នៅឯព្រះបរមរាជវាំងរាជធានីភ្នំភ្នំពេញតើយ៉ាងណាបាទតទៀតពីងហៅទួយថាមិនហៅឈិនឈៀសំដៅពីងទួយថាមិនជីនសិងឈិនឈៀជាជាហៅបាទអញ្ចឹងវាថាពីងបាទហ្នឹងបើថាថែមទាំងបាទទួយហើយបើថាចំពោះបាទថាមិនពួកពួកគាត់បាទជីនសិងឈិនឈៀជាជាហៅបាទអញ្ចឹងអឺអញ្ចឹងថែមទាំងហៅអឺទទួលជួបបាទបាទទទួលជួបគេបាទពួកគាត់បាទដោយបាទឬក៏យ៉ាងយ៉ាងគេបាទយ៉ាងស្និទ្ធស្នាលហៅឈិនឈិនឈីបាទហ្នឹងគឺយើងបកថាស្និទ្ធស្និទ្ធស្នាលតើញ៉េបាទអញ្ចឹងពីងទួយថាមិនហៅជីនសិងឈិនឈៀជាជៀនអញ្ចឹងមានថាថែមទាំងបានទទួលជួបពួកគាត់ដោយដោយស្និទ្ធស្នាលឬក៏យ៉ាងស្និទ្ធស្នាលណាឃើញទេបាទអញ្ចឹងយើងមកបន្តទាំងអស់គ្នាណាដោយសារតែកន្លែងនេះមានភាសាខ្មែរបាទអញ្ចឹងអ្នកគ្នាយើងអាចធ្វើការយកទៅសិក្សាមើលបន្ថែមបានណាបាទអញ្ចឹងតតមកទៀតមកបាទជីលាវជាបាទជីលាវជាបាទអញ្ចឹងជីគឺមកថាកិនជីបាទយោងទៅតាមតែបាទយោងទៅតាមបាទលាវជាបាទពាក្យថាលាវជាបាទយល់មែនទេបាទដល់ពេលជីលាវជាហ្នឹងយើងមិនមែនបកថាយកអីគេយោងទៅតាមការយល់អញ្ចឹងទេមានន័យថាអឺយោងទៅតាមប្រភពតើញបាទប្រភពមានថាកសែតមួយហ្នឹងឯងមានថាការដែលកសែតអត្ថបទខ្សែមកមកអត្ថបទហ្នឹងគឺគឺយកពីប្រភពណាមួយមកតើបាទយើងយល់តាមប្រភពមួយហ្នឹងតើបាទយកតាមប្រភពមួយហ្នឹងអញ្ចឹងជីលាវជាបាទខ្ញុំឲ្យថាយោងតាមប្រភពតើខ្ញុំបាទ此次អ此次进见ហ៎បាទអញ្ចឹងពាក្យថា此បាទមានថានេះបាទអ此មានថាលើកបាទលើកណាឡាឬក៏លើកលើកឬក៏ដងដែលយើងគេថាមួយលើកពីរលើកបីលើកម្ដងពីរដងបីដងហ្នឹងឯងបាទដល់ពេលអញ្ចឹង此次ជិនជៀនបាទអញ្ចឹងមានន័យថាអឺអីគេអឺអីគេការចូលគាល់លើកនេះបាទតោះអញ្ចឹងបាទការចូលគាល់លើកនេះបាទយោបាទពាក្យយោហ្នឹងបាទយើងបបថាមានបាទគាត់ថាយោមានហ្នឹងគឺអត់មិនមែនមានរបស់មានលវដូចយោមួយទៀតទេតើបាទយោមួយនេះគឺអឺមានន័យមួយបែបទៀតតើបាទមានប៉ុន្តែន័យវាមួយបែបផ្សេងទៀតឧទាហរណ៍ថាការងារមួយនេះមានគាត់អ្នកទទួលខុសត្រូវតើបាទតើឧទាហរណ៍យើងហៅការងារមួយនេះមានគាត់អ្នកទទួលខុសត្រូវអញ្ចឹងមានពាក្យមាននៅក្នុងដែរមែនទេដោយមានហ្នឹងគឺយើងត្រូវប្រើពាក្យយោនឹងឯងណាបាទអញ្ចឹងសសឺជីនជីនមានថាអឺជំនួបលើកនេះបាទយោបាទមានហហ្វូសោសៀងហបាទហ្វូសោសៀងបាទអឺពាក្យថាហ្វូមួយម៉ាត់บอกថាអនុបាទឬអនុណាតើយើងបាទហើយពេលសោសៀងមួយម៉ាត់ហ្នឹងគឺយើងបកប្រែថាអឺអីគេនាយករដ្ឋមន្ត្រីតើអញ្ចឹងបាទដូចគ្នាជាមួយថាចុងលីដែរតើអញ្ចឹងណាបាទដល់ពេលហ្វូសៅសៀងបាទមានន័យថាហ្វូចុងលីបាទដែលយើងបកប្រែថាជាអឺឧបនាយករដ្ឋមន្ត្រីពេលពាក្យថាឧបមានន័យថាជាអនុនឹងឯងតើអញ្ចឹងណាបាទអឺតទៀតបាទជៀនបាទហ្វូសៅសៀងបាទជៀនបាទ公共事务部长哈公共事务部长ហុងម៉ានីបាទដោះអញ្ចឹងពាក្យថាពូចាងបាទយើងបកថាពូបើថាក្រសួងបាទចាងបើថាមេបាទពេលពូចាងបើថាមេនៃក្រសួងបាទដែលខ្មែរយើងហៅថាជារដ្ឋមន្ត្រីតើបាទអឺអញ្ចឹងពូចាងយើងបើថារដ្ឋមន្ត្រីណាបាទដល់ពេលកុងកុងស៊ឺអ៊ូពូចាងបាទអញ្ចឹងយើងបកប្រែថារដ្ឋមន្ត្រីបាទក្រសួងក្រសួងគេបាទក្រសួងមុខងារសាធារណៈតើបាទកុងកុងស៊ឺអ៊ូពូចាងបាទអញ្ចឹងយើងបកប្រែថារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈតើបាទជាអីគេហុងម៉ានីបាទហុងម៉ានីមានថាឯកឧត្តមហ៊ុនហ៊ុនម៉ាណីតើនេះបាទបាទអញ្ចឹងមានន័យថាអឺ此次觐见哈由副首相兼公共事务部长ហុងម៉ានីបាទអញ្ចឹងជំនួបលើកនេះបាទមានបាទមានអីគេបាទឧបនាយករដ្ឋមន្ត្រីបាទអឺអឺនឹងជារដ្ឋមន្ត្រីបាទជៀនប្រហែលហ្នឹងវាថាមានន័យថាបន្ថែមណាតើបាទមានថាក្រៅពីឧបនាយករដ្ឋមន្ត្រីហើយគាត់នៅជានឹងជារដ្ឋមន្ត្រីបាទនៃក្រសួងមុខងារសាធារណៈបាទអឺឯកឧត្តមហ៊ុនម៉ាណីបាទតទៀត EG បាទ EG យើងបកប្រែថានឹងបាទ EG បកប្រែថានឹងបាទនឹងបាទកហ្វាងពូហបាទកហ្វាងបាទកប្រទេសបាទហ្វាងបើថាការពារបាទដល់ពេលកហ្វាងពូហ្នឹងមានថាក្រសួងការពារជាតិបាទអ情报总局局长ហបាទ情报总局បាទអញ្ចឹង情ណា事情បាទអឺរឿងរ៉ាវឬក៏កិច្ចការដល់ពេលប៉ោមកហ្នឹងบอกថាប្រាប់ឬក៏ជម្រាបតែបាទដល់ពេលឈិងប៉ោហ្នឹងថាប្រាប់រឿងរ៉ាវប្រាប់កិច្ចការបាទអញ្ចឹងគឺចង់ស្រាវលើស៊ើបការដឹងរឿងហើយក៏យកមកប្រាប់តើបាទអញ្ចឹងអឺឈិងប៉ោចុងជីបាទអញ្ចឹងមានថាអគ្គបាទអឺលេខសំដៅអគ្គនាយកដ្ឋានអីគេស៊ើបការតោះនេះបាទឬក៏ស៊ើបអង្កេតបាទដល់ពេលជីចាងមកនេះអឺពាក្យថាអឺអឺជីចាងមកហ្នឹងគឺយើងបកប្រែមកវិញថាគឺយើងបកប្រែមកវិញថាអគ្គនាយកបាទជីចាងថាអគ្គនាយកបាទនៃអអគ្គនាយកដ្ឋានបាទអីគេស៊ើបស៊ើបការតែបាទអញ្ចឹងឡើយស៊ើបបកពីកន្លែងជួននេះជួនតែម្ដងណោះបាទអញ្ចឹងអឺ以及国防部情报总局局长អញ្ចឹងយើងបកប្រែថាអគ្គនាយកបាទនៃអគ្គនាយកដ្ឋានស៊ើបការក្រសួងការពារជាតិតោះអញ្ចឹងបាទតទៀតបាទអតទៀតបាទ王家军បាទ陆军បាទ副司令ហហុងម៉ាណងបាទហុងម៉ាណងហបាទដល់ពេល王家军បាទអញ្ចឹងអឺជិនជិនបាទហ្នឹងគឺអឺជាតបបាទតោះអញ្ចឹងបាទអឺជាយោធាបាទដល់ពេលវងជាបាទគឺបកប្រែថាព្រះមហាក្សត្រថ្ងៃតើបាទដល់ពេលវងជាជីនមួយម៉ាត់ហ្នឹងគឺអឺខ្មែរយើងគឺយើងហៅថាអីគេកងយុទ្ធពលបាទខេមរៈភូភូមិន្ទតែនេះអញ្ចឹងបាទខេមរៈមានថាអឺអីគេអឺភូមិន្ទមានស្ដេចឯមែនណាបាទអញ្ចឹងកងយុទ្ធពលខេមរៈភូភូមិន្ទណាបាទវងជាជីនមានថាកងយុទ្ធពលខេមរៈភូមិន្ទណាហើយមកបាទលូជីនហ៎បាទលូជីនមួយម៉ាត់ហ្នឹងគឺយើងហៅថាកងទ័ពជើងជើងទឹកតើបាទតបជើងទឹកបាទអញ្ចឹងអឺតទៀតបាទហ្វូស៊ឺលីងហ៎ហ្វូស៊ឺលីងបាទហ្នឹងមានថាមេបញ្ជាការបាទប៉ុន្តែមានពាក្យហ្វូមកបាទបើថាអនុបាទឬក៏រងណាបាទអញ្ចឹងមានថាមេបញ្ជាការរងតើបាទអញ្ចឹងមានន័យថាវងជាជីនលូជីនហហ្វូស៊ឺលីងបាទអញ្ចឹងមានថាមេបញ្ជាការរងបាទនៃបាទអឺអឺអីគេសំដៅមេបញ្ជាការរងកងទ័ពជើងទឹកតើបាទនៃកងយុទ្ធពលខេមរៈភូភូមិន្ទឃើញទេបាទអញ្ចឹងមានថាមេបញ្ជាការរងនៃកងទ័ពជើងទឹកនៃកងយុទ្ធពលខេមរៈភូមិន្ទបាទតទៀតហុងម៉ានហ្នឹងបាទហុងម៉ានហ្នឹងមានន័យថាឯកឧត្តមហ៊ុនហ៊ុនម៉ាណិតតើបាទឯកឧត្តមហ៊ុនម៉ាណិតបាទតទៀតយើងមើលភ័យថងបាទភ័យថងបាទភ័យបើប្រែថាអមបាទកំដរបាទដល់ពេលថងប្រហែលហ្នឹងគឺបកប្រែថារួមបាទដល់ពេលអញ្ចឹងភ័យថងហ្នឹងគឺគេបកប្រែថាអមដំណើរតើអញ្ចឹងណាបាទភ័យថងបែរថាអមដំណើរអញ្ចឹងក្នុងកន្លែងហ្នឹងវាមានន័យថាក្នុងកន្លែងហ្នឹងមានន័យថាម៉េចគេបាទយោងទៅតាមបាទ ប្រភពតែបាទយោងទៅតាមប្រភពបាទបានឲ្យដឹងថាបាទការចូលគាល់លើកនេះបាទមានការអមដំណើរដោយបាទឧបនាយករដ្ឋមន្ត្រីបាទនិងជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបាទហ៊ុនម៉ាណីបាទអឺតទៀតបាទអឺអគ្គនាយកបាទនៃអគ្គនាយកដ្ឋានស៊ើបអង្កេតបាទឬក៏ស៊ើបការនៃក្រសួងការពារជាតិបាទនិងបាទមេបញ្ជាការរងកងទ័ពជើងទឹកបាទនៃកងយោធពលខេមរភូមិន្ទបាទហុងសំដៅហ៊ុនហ៊ុនម៉ាណិតបាទតទៀតបាទតោះเจอ18名士兵ហ៎បាទអញ្ចឹងเจอបែរថានេះមែនទេបាទអញ្ចឹងមានថាទាហានបាទទាំង18នាក់នេះបាទ此前在泰国被拘押ហ៎បាទ此បើប្រែថានេះឈានមុនមែនទេបាទអញ្ចឹងមុនហ្នឹងពីមុនហ្នឹងពីមុនឥឡូវហ្នឹងតើបាទអញ្ចឹងថាកាលពីមុនណាបាទអឺចៃថៃកបាទចៃនៅថៃកប្រទេសថៃបាទបៃជីយ៉ាបាទបៃបាទត្រូវបានជីយ៉ាបាទថាអឺអឺអីគេអឺឃុំបាទចាប់ឃុំមែនទេបាទយើងអឺយើងបានរៀនការពិភាក្សាដំបូងមកដូចគ្នាដែរបាទអញ្ចឹងត្រូវបានឃុំឃ្លាត្រូវបានឃុំខ្លួនត្រូវបានចាប់ខ្លួនបាទនៅឯប្រទេសថៃតើបាទអឺត្រូវត្រូវបានចាប់ឃុំខ្លួននៅឯប្រទេសថៃតែបាទតទៀតអឺអឺ历经哈155天后អ化释បាទអញ្ចឹងអឺ历经150天后ហ៎បាទអញ្ចឹង155天បាទអញ្ចឹងអឺ115ថ្ងៃមែនទេបាទហូហូបាទក្រោយអញ្ចឹង155天后បាទអញ្ចឹង155ថ្ងៃក្រោយមកបាទអឺហោសឺបាទហោសឺមកហ្នឹងគឺផ្ទុយជាមួយនឹងពាក្យថាជីយ៉ាបាទអញ្ចឹងបើជីយ៉ាបើប្រែថាឃុំខ្លួនបាទអញ្ចឹងហោសឺដោះលែងបាទអញ្ចឹងអឺអញ្ចឹងមានន័យថាជីងសំដៅលីជីងបាទអញ្ចឹងឆ្លងកាត់អឺមិនថាកន្លងអស់បាទរយៈពេល155ថ្ងៃក្រោយបាទទើបត្រូវបានដោះលែងបាទអញ្ចឹងបាទពីងអ៊ីអានឈៀនហ្វានហួយជៀនភូចៃហ៎បាទអញ្ចឹងពីងបើថាថែមទាំងបាទអ៊ីបើបែរថាបានអញ្ចឹងពីងអ៊ីបើថាថែមទាំងបានហ៎អានឈៀនបាទមានថាសុវត្ថិភាពបាទហ្វានហួយបាទវិលត្រឡប់បាទជាមួយចៃបាទអញ្ចឹងមកដល់ត្រឡប់មកកម្ពុជាវិញតែអញ្ចឹងបាទណាបាទអញ្ចឹងអឺឥឡូវអឺដោយសារយើងបានសិក្សាដល់ពាក្យកណ្ដាលដែរបាទអញ្ចឹង老師ធ្វើការបើកនៅគេហៅថាអឺវីដេអូបាទសំឡេងเนาะជូនទៅដល់អ្នកគ្នាយើងមកធ្វើការស្ដាប់ទាំងអស់គ្នាបន្តិចសិនណា简单网报道，1月1日上午，柬埔寨国王西哈莫尼与国母莫尼列太后在金边王宫恩准18名英雄士兵入宫觐见，并对他们进行亲切接见。据了解，此次觐见由副首相兼公共事务部长洪马尼以及国防部情报总局局长王家军陆军副司令洪马能陪同。这18名士兵此前在泰国被拘押，历经155天后获释，并已安全返回柬埔寨。អូខេបាទអញ្ចឹងខាងលើហ្នឹងគឺជាការបកស្រាយបានបកប្រែបាទនៅអត្ថបទរបស់ពួកយើងពីភាសាចិនមកជាភាសាខ្មែរណាបាទអញ្ចឹងក្នុងថ្ងៃនេះបាទ老師ធ្វើការចែកម្លែកជាមួយអ្នកគ្នាត្រឹមតែប៉ុណ្្នេះសិនបាទអញ្ចឹងនៅសល់បាទកតុយបាទពាក់កណ្ដាលទៀតបាទអញ្ចឹងយើងរងចាំជួបគ្នាបាទនៅក្នុងវីដេអូបន្តទៀតណាបាទអញ្ចឹងអញ្ចឹង老師សូមធ្វើការចែកម្លែកជាមួយអ្នកគ្នាត្រឹមតែប៉ុណ្្នេះបាទបើសិនមកអ្នកគ្នាមានជាចម្ងល់បាទឆ្ងល់បាទនៅក្នុងកន្លែងមួយណាបាទអ្នកគ្នាអាចធ្វើការអឺផ្ញើចូលក្នុង comment បានណាចាំ老師ធ្វើការបកស្រាយជូនអ្នកគ្នាបាទនៅក្នុងវីដេអូបន្តបាទឬក៏អាចធ្វើការបកស្រាយជូនអ្នកគ្នានៅក្នុង comment នោះតែម្ដងបាទអរគុណបាទជម្រាបលាទាំងអស់គ្នា